ប្រមា100ជង្គង់នេះបាទ កលកៅហើយនៅរុំគុណខ្មែរចានេះកូនសងរបស់ចាលោកគ្រូធីតារិទ្ធគេមកពីរុំដែរក៏ចឹងតាមពីកលកលកៅបុគ្គលទៀតមកជើងសងទៅវិញពីកលកធីវរិទ្ធចាដើមជុំមួយចន្ទរាមាចាញាក់ទៅញាក់មកក៏មកជើងពីកលកលកៅបុគ្គលទៀតចាបន្តដល់ជុំញាក់បានមកជើងទៀតពីកលកបុគ្គលក្រហមធីវរិទ្ធមកជើងពីលកៅណាចំគោលដៅទេ តាចូលគៀងបានម្ដាយទៀតពីកលកពីវរិទ្ធបោះឆ្វេងបោះស្ដាំតាចូលគៀងមួយតបជើងក្រោមពីលកៅចាលកៅឥឡូវគឺចាប់ក្បាច់គុំខ្មែរបានល្អមែនទែនការវាយរបស់គេចាស្អាតតបជើងក្រោមពីលកៅបត់ជាប់បោះដើម្បីមួយពីទីវរិទ្ធលោកចលោឆ្វេងចលោស្ដាំតាចូលបោះមួយជុំគងពីលកៅលកៅបាត់កែងពីលកៅអោបស្ទាល់ជាប់ចាលោកឯកណាសភាប្រយោជន៍ចាំបាយទៅកាន់បាយមិនអីគេនឹងដល់ចាំមុននេះគេបានចាឲ្យវាជង្គង់ហើយ ជាយើងតែចូលពីទីមកតតមកចូលទៅសុទ្ធតែផ្លាច់ចូលទៅផ្លូវហាក់បានមកយើងទៀតពីមកដល់បង្គោលក្រហមតមកយើងក្រៅពីแล้วក៏លេខកៅកម្ពុជាបារាំងចាគុំខ្មែរបារាំងចាប៉ោះបដៃពីមករត់ជាយើងមកចូលលោកតចិត្តតាមមួយពីកណ្ដាលលេខកៅនៅតែណាចូលយើងបន្តទៀតញាក់ទៅញាក់មកបោះកណ្ដាលដៃជួយពីแล้วក៏ពីមករត់បោះកណ្ដាលដៃពីលេខកៅចូលទៅស្ដាំទៅវិញបោះស្ដាំមួយពីកណ្ដាលពីមករត់បង្គោលក្រហមមកជើងពីខៀវទៅវិញ ដៃពុះទឹកមួយពីក្រហមដើរចូលពុះបានដៃតក់មកជើងដៃដៃលើបាត់កាន់មកជើងពេលទៅជុំគុំរបស់អ្នកកៅអោបទៅកជាប់ចាលោកអ្នកណាផលឲ្យយចាតែពុកដៃចាំមិនធម្មតាសម្រាប់កីឡាករលេខកៅចាំមកវិញលើកនេះចាពុកហាត់ដល់ដល់តបបានមកជើងទៀតពីលេខកៅមកជើងពីលេខកៅបោះកណ្ដាលដៃពីធីវរិទ្ធធាក់ទុកមួយពីធីវរិទ្ធមកជើងពីកៅហើយលេខកៅបោះកណ្ដាលដៃទៅមុខមកជើង ដើរចូលជាបន្តទៀតគូគូទៀតទៀតតឲ្យមកជើងក្រោមពីលេខកៅដើរចូលប៉ះកណ្ដាប់ដៃមិនតែគៀបបានដៃវិញពីលេខកៅតមកជើងពីទីរត់ធាក់ទៅមួយចាប់ជើងជាប់ប៉ះកណ្ដាប់ដៃឆ្វេងគៀបជាប់ប៉ះរបស់កចាំចូលពេញជាការអោតកងកជាប់ត្រកងជាប់វិញពីកណ្ដាលកលេខកៅគៀបទៅគៀបមកស្ទាត់ទៅស្ទាត់មកចូលគ្នានេះក៏យ៉ាងណាទៅអត់រួចទេជាយដើរចូលជាបន្តទៀតប៉ះកណ្ដាប់ដៃមួយពីកបង្គោលខៀវលេខកៅតមកជើងឆ្វេងពីលេខកៅ បងជង្គង់មួយវាលេចកៅទីវរជាដើរចូលរំលងរំលងដល់កន្លែងចាប់ចង់ដោយសារលេចកៅគាត់លឿនពេកចាប់អោបកគ្នាជាប់អោបជាប់បវរទៅជុំអោបជាប់អោបជាប់កាច់ដល់បដូរតាមនោះញាក់តាមទៅបាក់បាក់មកជង្គង់ពីកន្លែងទីវរកណ្ដាលដៃមួយពីកន្លែងលេចកៅមកជាយើងដើរចូលជាបន្តទៀតបោះរំមកចាំពីលេចកៅបដៃពីទីវរជួយស្រាំដើរចូលបោះជួយស្រាំពីទីវរចាប់អោបទៅកជាប់ជង្គង់លេចកៅ ចា6នាទីចាចិត្តអស់ទៀតហើយបោះស្ដាប់ដៃអូចូលពេញនៅក្នុងទីវរិទ្ធញាក់ទៅញាក់មកខៅចារបស់ប្រចាំមួយកណ្ដាលដៃរបស់ប្រចាំបោះគូទឹកមួយមានលេខកៅដើរចូលទៀតចាបោះបានមកជើងដើរចូលទៀតបន្ទាប់បោះដៃពិធីវរិទ្ធបាត់ជុំពីរត្រូវមកកែងរបស់លេខកៅកុំទៅតុបជាប់ដើម្បីហ្នឹងស្រួចបោះជាប់កែងទៅវិញពិធីវរិទ្ធ ដោយយោងទៅលើច្បាប់នៃការប្រកួតរបស់ម៉ាហ្វាយកីឡាករទាំងពីររូបមិនអាចផ្ដួលដៃគូឲ្យបោះបង់ការប្រកួតបានលទ្ធផលស្មើគ្នា។